លោម៉ែ អូ ម៉ែនៅណា ម៉ែនៅផ្ទះ ម៉ែហូបបាយនៅ បាទព្រឹកហើយនៅថ្ងៃ ម៉ែបានអីហូបបាយម៉ែថ្ងៃហ្នឹងឡអី ឡមកជួសយងជ័យ អញ្ចឹង អា អីផ្ទះយើងមានដើមចេកផងណាមានបានយកមកពីណា មានតា អូបើម៉ែខ្ញុំនេះខ្ញុំសួររឿងអំពើបាត់មកម៉ែអំពើអាពើវាដែរផ្ញើលុយម៉ែទេ អត់ អាពើណា អា អត់ដែរផ្ញើម៉ែអត់ដែរផ្ញើម៉ែសោះហ្មង ថ្នាំដុសធ្មេញយិនសិនម៉ាក់អ៊ីអ៊ី មានប្រសិទ្ធភាពបំផុតសម្រាប់សុខភាពមាត់ធ្មេញ ជួយកម្ចាត់ក្លិនមាត់មិនល្អ ជួយជំរះកំណកកំបោរទៅតាមជើងធ្មេញជួយបំបត្តិបញ្ហាស្រាវតាមអញ្ចាញធ្មេញនិងការរលាក ធ្វើឲ្យធ្មេញសស្អាតរឹងមាំព្រមទាំងមានអារម្មណ៍ស្រឡះក្នុងមាត់ក្រោយពេលប្រើប្រាស់ តម្លៃត្រឹមតែ2ម៉ឺនរៀលប៉ុណ្ណោះក្នុងមួយទី អាចប្រើបានដល់ទៅ3ខែ ផលិតផលចេញពីរោងចក្រប្រទេសកូរ៉េ100% ចប់បាស់ណាបងវាធ្វើការនៅក្រុមហ៊ុនម៉ែអ៊ីហ្នឹងម៉ែប្រាក់ខែ1000ណាហើយ3ខែ4ខែតើអត់ដែរផ្ញើសោះហ្មង100រៀលហ្នឹងអត់ដែរសោះហ្មង អត់អលីង អូយអានេះថោកទៀតមែនហើយចូលទឹកយិនសិនម៉ៃអីម៉ែវាដែរផ្ញើម៉ៃអត់ទេ អា ឆ្នាំនោះក្មេង អត់ទាំងអស់ហ្នឹង អូយអាប៉យហើយធ្វើការនេះម៉ែមួយខែប្រាក់ខែ1000ហើយមេឲ្យទឹកយិនសិនវាមួយខែពីរកេះមួយកេះឲ្យវាផាត់ខ្លួនឯងឃើញវាស្គមមួយកេះទៀតឲ្យវាផ្ញើឲ្យម៉ែឯងឲ្យផ្ញើឲ្យឪហើយឆ្នាំនោះក្មេងមួយខែមេឲ្យ10ទីបឲ្យប្រើខ្លួនឯងខ្លះទៅឲ្យចែកគ្រួសារប្រើខ្លះទៅហើយមួយខែណាវាប្រើឆ្នាំនោះក្មេងអស់10ទីបម្នាក់ឯងហ្នឹងម៉ែ ទូយកលុយយកដុល្លារ ហើយអត់ដែរផ្ញើម៉ែសោះបណ្ដោយ អត់អលីង អាលុយក៏មិនផ្ញើឲ្យអារបស់គេឲ្យម៉ែជូនម៉ែប្រើម៉ែហូបក៏វាមិនដែលផ្ញើឲ្យអាបង្កាច់ងាប់ពិបាកហ្មងអាហ្នឹងមិនស្រួលយកឲ្យស្រីវាអីនោះមិនដឹងកាត់ទូចំណាក៏អាក្រក់ម៉េចអានេះបានអញ្ចឹងម៉ែម៉ែផ្សារបាយចុះម៉ែផ្សារបាយចុះអីទេខ្ញុំគាត់ទៅសួរប៉ុណ្្នឹងតា អា បានតែម៉ែមិនរៀបអាប៉យហើយនេះឈ្មោះប៉យដែរទេ ថៃនោះដល់ខ្ញុំចូលកោឈ្មោះអី ហើយលួចឲ្យដូរឈ្មោះហើយលែងស្គាល់ឈ្មោះខ្លួនឯងអញ្ចឹងណាហើយស្គាល់អញដែរ ខ្ញុំមកទេនេះ ហើយនៅស្គាល់ម៉ែស្គាល់អញដែរស្គាល់ម៉ែ ស្គាល់ម៉ែ ម៉ែឈ្មោះអី ម៉ែឈ្មោះយីម៉ាន ហើយឪ ឲ្យស្ត្រឹម អានៅស្គាល់មកស្គាល់ឪអញសួរឲ្យដូចឆោតបើកៅអៅនេះរាល់កៅអៅឲ្យស្លៀកសិតកៅអៅអញឲ្យទាំងអស់ណា ហ្នឹងហើយ មិនដែលឃើញហែងទៅចាយអីណាទេសម្ភារៈប្រើប្រាស់អីម៉ូតូកង់ក៏ឲ្យគ្មានជិះដែរហើយឲ្យធ្វើការនៅក្រុមហ៊ុនម៉ាអ៊ីនេះដូចជា3ខែជិត4ខែហើយមួយខែ1000 បាទ ហើយលុយឲ្យទៅណា លុយផ្ញើទៅម៉ែ ញ៉ាំទៅម៉ែ បាទ ហើយច្បាស់បង ហឹម និយាយអញដាក់ម៉ែឯងកូនមកបង លុយផ្ញើទៅម៉ែ អញទៅសួរម៉ែមិញហើយម៉ែថាតាមមួយរៀលមិនបានពីឯងផងតាំងពីឆ្នាំដុតថ្មិញម៉ែអ៊ីក្រុមហ៊ុនឲ្យក៏ឯងមិនឲ្យម៉ែប្រើទឹកយិនសិនមួយខែមិនឲ្យពីរកេះឲ្យឯងមួយកេះឲ្យជូនម៉ែមួយកេះក៏ម៉ែមិនដែលបានប្រើដែរម៉ែបានហូបពីឯងទេឥឡូវសួរទៅលុយឯងទៅណាលុយហ្នឹងឯងយកទៅណា3 4000អាព្រោះ4 5ខែ3ខែ3ខែ4ខែនេះដល់ខែក្រុមហ៊ុនក៏បើកឲ្យមួយខែ1000ឥឡូវ3ខែជា4ខែទៅលុយទៅឯងទៅណាលុយហ៎ ផ្ញើទៅម៉ែ ម៉ែមិនបានទទួលទេឯងថាចាំទៅណាទៀត ផ្ញើទៅហើយក្រៃវាមិនតដល់ហ៎ ចុះមកប្អូយលុយឯងផ្ញើតាមណាផ្ញើទៅដល់3 4ខែប្អូយហ៎ឯងក៏មកខូចបប្រាញ់ណាប្អូយបើម៉ែខានតអញជួលផងអាចទៅរួចប្អូយឯងហ៎ អូច្រឡំលុយមិនតផ្ញើទៅណានៅតា ចាំនេះត្រឡប់ម្ដងច្រឡំម្ដងផ្ញើមែនឯង អត់បាត់ផ្ញើទៅគាត់ហ្នឹង អើចុះមុនអញសួរឯងថាផ្ញើទៅឲ្យម៉ែហ៎ ច្រឡំនៅលុយបាត់ផ្ញើទៅគាត់ណានៅតា អើលើឯងតផ្ញើទៅគាត់លុយឯងទៅណាលុយឯងហ៎3 4000លុយឯងទៅណាប្រាក់ខែឯង ផ្ញើទៅមេ ហ៎ ផ្ញើទៅមេ ផ្ញើទៅមេទៀតហ៎ បាទ ឯងយ៉ាក្បាលប្អូយច្បាស់ ហឹមដល់លុយទាំងអស់ផ្ញើទៅមេប្រាក់ខែទាំងអស់ហ្នឹង ឯងមើលស៊ីរឿងថ្មី អត់ទេទេផែនការខ្ញុំតា ហើយមកអរគុណមេហ្នឹងអរគុណមេមែនដែលមេជួយមើលថែអាប៉ូយឲ្យវាធ្វើការនេះហើយឲ្យប្រាក់ខែវាហើយសំខាន់ជួយសន្សំចៃវាទៀតខ្ញុំមានអីអរគុណមាននិយាយគ្មានអីឲ្យមេទេ ហើយខ្ញុំមើលថែយូរហើយហ្នឹង បាទខ្ញុំដឹងតើ គ្រាន់តែសន្សំវាទៅបច្ចេះឲ្យជួយសន្សំឥឡូវ អញ្ចឹងបានថាអរគុណមេមែនហ្នឹងចេះមើលថែវាថាសម្រាប់អាប៉ូយមួយបងប្អូនម៉ែឪគ្រួសារអត់មានអ្នកណាហ៊ានបដិបដៅវាទេខ្ញុំឃើញមេទេដែលចេះអប់រំឲ្យវានៅធ្វើការនេះបានវាចេះសន្សំលុយសល់លុយអីនោះ បើកន្លងមកអត់សល់ហើយជាពាក់គេទៀតអប៉យដល់ពេលមកធ្វើការនេះដូចថាវាដូចវានៅសុកមួយមេអញ្ចឹងទៅហើយមេចេះណែនាំអញ្ចឹងទៅក៏វាចេះ ធ្វើការវាប្រឹងមួយរយៈអត់ដែរខ្ញុំដើរតាណាទេ ជាក់ស្ដែងទៅខ្ញុំឃើញគេធ្លាប់បង្ហោះរូបអពយរឿងទេលុយវាតា អាប៉ោតាំងជិះកង់3មេជិះកង់3អីក៏ដោយចង្កាល់ពី30000ហ្នឹងវាជាពាក់គេគេតាមទាដល់ខ្ញុំចង្កាល់ជិះកង់3គេវាអត់លុយអីគេវាសាត់ខោយគេក៏ទៅមានដែរប៉ោសាត់ខោយគេបណ្ដោយ គ្រឿនឯងសាមុនខ្ញុំឃើញធ្លាប់ជាពាក់នៅកន្លែងម៉ាត ណា គ្រឿនឯងធ្លាប់ដែរភ្លេចកាលហ្នឹងទៅណាទេគ្រឿនឯងចូលទិញស្រោមហើយភ្លេចឲ្យលុយម៉ាតគេគេបង្ហោះមកវឹកមុនណ អូ សុំនៃគ្រឿនចូលខ្លួនដោះស្រាយទិញស្រោម5ប្រអប់ ហ្នឹងណែអាហ្នឹងវាម្ដងកាលវាហ្នឹងវាដាច់វាមិនមែននេះទេវាអត់លុយកង់ហើយអត់មានលុយទេកាលហ្នឹងមិនមែនពាក់គេទេហើយចឹងអរគុណមេហើយជួយថែលុយវាផងវាខំធ្វើការ អីគ្រឿនឯង វា ចង់យកលុយ20រៀលវាទៅវិញមែនមកយកយកទៅ ហ៎ លុយវាផ្ញើនៅខ្ញុំ20រៀល 20រៀលមិនប្រាក់ខែមួយខែ1000ធ្វើការ3ខែផ្ញើ20រៀលមិន ហើយវាទុកនៅខ្ញុំ20រៀលឲ្យខ្ញុំមកប្រហែល វាថាប្រាក់ខែវាប្រហែលហ្នឹងផ្ញើមេទាំងអស់វាប្រាប់ខ្ញុំមកខ្ញុំសួរវាមុនហ្នឹង ខ្ញុំរហូតតែព្រោះឲ្យខ្ញុំខណ្ឌតាយិតបានមែនហ្មងទុកនៅខ្ញុំហ្នឹង20រៀលស្ដាប់បានទេប្រាក់ខែប្រហែលប្រហែលតែវាទុកឲ្យខ្ញុំហ្នឹង20រៀលថាមេជួយទុកខ្ញុំ20រៀលផងខ្ញុំចង់សំ ហើយចុះលុយវាមកកណើ2000ទៅណាអស់ ពី3000វាថាម៉េចជួយម៉ែជួយឪទៅ ជួយអាណាអត់ជួយអ្នកណាទេម៉ែខ្ញុំថាមិនដែរផ្ញើទៅឲ្យម៉ែ100ទេ រឿងគ្រួ ឆ្នាំដល់ថ្មិញយិនសិនមកអីទឹកយិនសិនដែលមេផ្ដល់ឲ្យវារាល់ខែហ្នឹងអត់បានដល់ដៃម៉ែទេ ហើយវាថាម៉ែគ្រឿនឯងទៀមមួយខែ10កេះវាដកលុយទៅទិញមកទិញខ្ញុំហើយខ្ញុំថែម9កេះឲ្យទៀតថែមហ្នឹង ទៀតមែនអានេះវាថាលុយប្រាក់ខែវាហ្នឹងមួយខែ1000ហ្នឹងអត់បានចាយទេហើយក៏មិនបានថាឲ្យម៉ែដែរវាផ្ញើឲ្យមេទាំងអស់ទុកឲ្យមេសន្សំទុកបំបងមលោះឡានទុកមលោះផ្ទះណាវានោះ 20រៀលគាត់នៅក្នុងនោះរួមក្នុងកែនោះទៀត អានឹងថោកទៀតមែនអាងាប់នេះវ៉ៃហើយលុយមកកណោទៅណាអស់លុយវា4000ដល់ខែ4000នេះហើយផ្ញើមេ20រៀល មកគ្រួសារវល់ដូចគ្នាមានណាលើពីណាបើទៅខ្ញុំ20រៀលខ្ញុំថា1000 នេះឯងអត់ចេះអប់រំវាទេចឹងនោះ ឲ្យចុះ វាថាផ្ញើមេទាំងអស់លុយវាផ្ញើមានប្រហែលផ្ញើមេទាំងអស់នេះឯងកៃលុយវាទេហី គ្រឿនឯងមិនបាច់និយាយអីឲ្យសម្លឹងមុខខ្ញុំសម្លឹងមុខខ្ញុំមិនបាច់និយាយអីឲ្យសម្លឹងមុខខ្ញុំ ឃើញតែមុខវាឃើញលុយខ្ញុំមកសួររឿងលុយទេលុយអប៉ោវាផ្ញើហ្នឹងប្រហែល ដឹងមុខខ្ញុំកំពុងនិយាយអីអត់ប្រាប់គ្រឿនឯង ដឹង វាប្រាប់ថាមុខខ្ញុំប្រាប់គ្រឿនឯងថាម៉េចនៅយូរតិចទៀត3ជើងឡើងចឹងចេះផុត មែនអាងាប់ហ្នឹង យូរទៅខ្លាចខ្ញុំគេងប្រវាញ់ប្អូនវាផ្ញើតែ20រៀលមកដាក់សម្ពាធអីឯងខ្ញុំនឹងម៉ែអប៉ោយ ថ្នាំដុសធ្មេញដែលគ្រាន់តែប្រើទៅដែលមានអារម្មណ៍ថាហិលហិលមានពពុះនៅក្នុងមាត់បងប្អូនអត់ពិបាករកទេនៅលើទីផ្សារតែថ្នាំដុសធ្មេញប្រភេទព្យាបាលដោយថ្នាំដុសធ្មេញយិនសិនម៉ាអ៊ីអ៊ីគឺពិបាករកប្រើណាស់ពួកយើងបានចូលទៅដល់រោងចក្រផ្ទាល់នៅប្រទេសកូរ៉េកំងសារធាតុផ្សំល្អៗតម្រូវសុខភាពមាត់ធ្មេញរបស់បងប្អូនខ្មែរយើងដែលពូកែស័ក្តិសិទ្ធិក្នុងការជួយបំបត្តិអាការៈស្រាវស្រាញតាមបញ្ចាញ់ធ្មេញកំចាត់កំណកអំបោនៅតាមធ្មេញកំចាត់បញ្ហាក្លិនមាត់មិនល្អនិងជួយឲ្យធ្មេញរឹងមាំយ៉ាងមានប្រសិទ្ធភាពជាថ្នាំដុសធ្មេញដែលទទួលស្គាល់ច្បាស់លាស់ពីក្រសួងខ្មែរនិងកូរ៉េទទួលស្គាល់គុណភាពដោយ ISO 9001និង ISO 14001ព្រមទាំងមានការធានារ៉ាប់រងពីក្រុមហ៊ុន Samsung ក្នុងមួយទីបតម្លៃត្រឹមតែ20000រៀលតែប៉ុណ្ណោះអាចប្រើបានចន្លោះពី2ទៅ3ខែបងប្អូនអាចរកជួបបានតាមឱសថដ្ឋានតាមតូបតាមផ្សារទូទាំងប្រទេសកម្ពុជាឬក៏អាចទំនាក់ទំនងទិញតាមរយៈ page នៅខាងក្រោមវីដេអូនេះឬតាមរយៈ Telegram។